្នងការនគរបាលជាតិឯកឧត្តមនាយឧត្តមសេនីយ៍នាថសឿនថ្លែងថានគរបាលជានារីបានរួមចំណែកយ៉ាងសំខាន់ក្នុងការរក្សាសុវត្ថិភាពសន្តិសុខនិងសណ្តាប់ធ្នាប់សង្គមការថ្លែងដូច្នេះធ្វើឡើងគ្រាដែលឯកឧត្តមនាយឧត្តមសេនីយ៍នាថសឿនអគ្គស្នងការនគរបាលជាតិនិងលោកជំទាវហ៊ុនកំឡែងអញ្ជើញជាអធិបតីក្នុងមិទិញទិវាអន្តរជាតិនារី8មីនាខួបលើកទី106ក្រោមប្រធានបទស្ត្រីដើម្បីសុខសន្តិភាពនិងវឌ្ឍនភាពនារសៀលថ្ងៃទី3ខែមីនាឆ្នាំ2017នេះនៅអគ្គស្នងការដ្ឋាននគរបាលជាតិអាយឧត្តមនាយឧត្តមសេនីយ៍នាថសឿនអគ្គស្នងការនគរបាលជាតិបានថ្លែងកោតសរសើរដល់ក្រុមការងារ Gender របស់អគ្គស្នងការនគរបាលជាតិនិងនគរបាលនារីទាំងអស់ដែលរយៈពេលកន្លងមកបានបំពេញតួនាទីភារកិច្ចរបស់ខ្លួនបានល្អប្រសើរក្នុងនាមជាកងកម្លាំងរក្សាសវត្ថិភាពសន្តិសុខសណ្តាប់ធ្នាប់ជូនសង្គមជាតិទន្ទឹមនឹងការខិតខំបំពេញភារកិច្ចរបស់ខ្លួនហើយនោះនគរបាលនារីក៏បានដើរតួយ៉ាងសំខាន់ក្នុងនាមជាភរិយាជាមេផ្ទះមើលថែរក្សាកូនចៅនិងទុកដាក់ទ្រព្យសម្បត្តិផងដែរឯឧត្តមនាយឧត្តមសេនីយ៍នាថសឿនក៏បានស្នើឲ្យនគរបាលនារីខិតខំបំពេញការងារនិងចូលរួមការបណ្ដុះបណ្ដាលជំនាញបន្ថែមដើម្បីពង្រឹងសមត្ថភាពព្រោះថាបច្ចុប្បន្នក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្ត្រីនិងបុរសមានសិទ្ធិស្មើគ្នាមានលទ្ធភាពសមត្ថភាពធ្វើការងារដូចគ្នាជាមួយគ្នានេះប្រធាននាយកដ្ឋានអង្គភាពស្នងការរាជធានីខេត្តទាំងអស់ត្រូវលើកទឹកចិត្តនគរបាលនារីដែលមានស្នាដៃល្អក្នុងការបំពេញការងារតាមរយៈការផ្ដល់មេដាយបានសរសើរដំឡើងឋានន្តរស័ក្តិតួនាទីជាដើមក្នុងឱកាសនេះដែរឯកឧត្តមនាយឧត្តមសេនីយ៍នាថសឿនក៏បាននាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចកលាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជូនដល់នគរបាលនារីទាំងអស់ឲ្យជួបតែសុភមង្គលនិងសុខភាពល្អដើម្បីចូលរួមចំណែកក្នុងការថែរក្សាសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សង្គមឲ្យកាន់តែល្អប្រសើរថែមទៀតក្នុងឱកាសអបអរសាទរមិទិញទិវាអន្តរជាតិ8មីនាខួបលើកទី106ឯកឧត្តមនាយឧត្តមសេនីយ៍នាថសឿនអគ្គស្នងការនគរបាលជាតិនិងលោកជំទាវហ៊ុនកំឡែងបានផ្ដល់ថវិកាដល់នគរបាលនារីចំនួន151នាក់ក្នុងម្នាក់ៗទទួលបានថវិកា50,000រៀលនិងវត្ថុអនុស្សាវរីយ៍ម្នាក់មួយផងដែរ